Von ban rip rop pi dom na chi vật robot kluôn, chlong kat robot kmai krohom tha. Ka pi kup ma rip hip, kyom man ban rin sote, dai sa tai chi vip hip kru sa tung sai. Nai chong chna mui pon pram bun rau chet sub bay, kyom nung nap pum sang tiết chi bi se bora bora, trai ban kmai krohom kain a cho tui chi gong top. Man trum tai pan no, som bay tai prasong ko trai ban kmai krohom chap suck, nam bay oi cho room knong cholana to su robot kluôn dai. នៅមុនពេលខ្ញុំខ្លាចជាកងទ័ពដែលអាចចូលទៅប្រយុទ្ធនៅសមរភូមិបានខ្មែរក្រហមបានបញ្ជូនខ្ញុំឲ្យទៅហ្វឹកហាត់នៅឃុំផ្អាវស្រុកបាធាយខេត្តកំពង់ចាមខ្ញុំបានរៀនពីយុទ្ធសាស្ត្រធ្វើសង្គ្រាមដោយផ្ទាល់ដូចជារបៀបដោះមីនដាក់មីននិងក្រាបលុននៅក្រោមបន្លាលួសលុះដល់ឆ្នាំ1949បន្ទាប់ពីខ្ញុំឆ្លងផុតការហ្វឹកហាត់នេះខ្មែរក្រហមបញ្ជូនខ្ញុំមកកាន់សមរភូមិនៅជាក្រុងភ្នំពេញ យើងត្រូវចំណាយពេលមួយយប់នៅភូមិពងរាយឃុំចាងដាងស្រុកបារាយខេត្តកំពង់ធំដើម្បីឈប់សម្រាកនិងប្រមូលកម្លាំងជុំគ្នាជាមុនសិនហើយនៅពេលព្រឹកបន្ទាប់ទើបយើងធ្វើដំណើរបន្តទៅមុខទៀតខ្មែរក្រហមបានចាត់តាំងឲ្យយើងឈរជើងនៅខាងកើតព្រៃក្តាមរហូតដល់រដូវវស្សាបាទទោះបីជាមានទឹកជន់លិចយ៉ាងណាក្តីក៏កម្លាំងខ្មែរក្រហមនៅតែធ្វើការវាយប្រយុទ្ធដោយប្រើប្រាស់ទូក ខ្ញុំនឹងយោធាខ្មែរក្រហមផ្សេងទៀតត្រូវបានបញ្ជូនឲ្យទៅវាយតាបណ្ដោយថ្នល់ជាតិនៅម្ដុំកំពង់លួង នៅឆ្នាំ 1975 នៅទីក្រុងភ្នំពេញកាន់តែមានភាពចលាចលខ្លាំងដោយសារការវាយប្រយុទ្ធរវាងខ្មែរក្រហមនិងកងកម្លាំងសាធារណរដ្ឋខ្មែរនៅក្នុងស្ថានភាពនោះយើងមិនអាចធ្វើអ្វីបានក្រៅពីលាក់ខ្លួននៅក្នុងលេណដ្ឋាននោះទេដោយសារតែមានការទម្លាក់គ្រាប់បែកយ៉ាងច្រើនសន្ធឹកដល់សន្ធឹកពីសំណាក់កងកម្លាំងលន់នល់យើងក៏បាននាំគ្នានិយាយថាបើថ្ងៃរស់3ថ្ងៃស្លាប់ ព្រោះកងកម្លាំងខ្មែរក្រហមត្រូវឆ្លាស់វេនគ្នា3ថ្ងៃម្ដងចេញពីលេណដ្ឋានប្រសិនបើយើងអាចតស៊ូផុតបីថ្ងៃហើយនៅមានជីវិតនោះយើងនឹងត្រូវបានផ្លាស់ចេញដោយមិនបញ្ជូនទៅសមរភូមិទៀតទេប៉ុន្តែប្រសិនបើយើងទៅនៅតស៊ូមិនផុតបីថ្ងៃគឺគ្មានអ្វីក្រៅពីសេចក្តីស្លាប់នោះឡើយជាទូទៅរយៈពេលបីថ្ងៃនោះវាពិតជាលំបាកណាស់សម្រាប់ខ្ញុំក្រៅពីរត់គេចពីការទម្លាក់គ្រាប់បែកគឺខ្ញុំត្រូវលាក់ខ្លួននៅ
ួយរណ្ដៅយើងមានយោធាចំនួន2នាក់ក្នុងម្នាក់ត្រូវមានកាំភ្លើងដេកាចំនួន2ដើមបំពង់ទឹក1និងបំពង់សម្រាប់បន្ទោបោ1ក្រោយពីខ្ញុំបានឆ្លងផុត3ថ្ងៃនោះរួចមកខ្ញុំមកអង្គុយយំម្នាក់ឯងព្រោះសន្លោះខ្លួននិងនឹកដល់ឪពុកម្ដាយរបស់ខ្ញុំយ៉ាងខ្លាំងខ្ញុំសម្រេចចិត្តលួចរត់ទៅផ្ទះដោយមិនបានប្រាប់ប្រធានក្រុមប៉ុន្តែជាសំណាងរបស់ខ្ញុំដែរកាលនោះខ្មែរក្រហមមិនបានសម្លាប់ខ្ញុំដូចអ្នកឯទៀតនោះទេដែលធ្លាប់រត់ទៅផ្ទះវិញនោះដោយខ្មែរក្រហមគ្រាន់តែហៅខ្ញុំឲ្យត្រឡប់មកអង្គភាពវិញនិងដកសេចក្តីទុកចិត្តពីខ្ញុំវិញតែប៉ុណ្ណោះនៅថ្ងៃទី17ខែមេសាឆ្នាំ1975ខ្មែរក្រហមបានទទួលជ័យជំនះនៅទីក្រុងភ្នំពេញដោយស្ថាពរខ្មែរក្រហមបានបញ្ជូនខ្ញុំឲ្យទៅឈរជើងនៅខាងលិចស្ពានជ្រោយចង្វាក្នុងក្រុងភ្នំពេញហើយក្រោយមកខ្មែរក្រហមបានផ្លាស់ខ្ញុំមកយាមឃ្លាំងអង្គរវិញខ្ញុំបានឃើញស្ថានភាពរបស់ប្រជាជនរួមទាំងក្មេងចាស់ប្រុសស្រីត្រូវបានខ្មែរក្រហមបង្ខំឲ្យចាកចេញពីទីក្រុងរយៈពេល3ថ្ងៃទីក្រុងទាំងមូលបានប្រែក្លាយទៅជាទីកន្លែងស្ងាត់ជ្រងំដោយវិលដូចព្រៃតៃហោងមើលទៅពិតជាគួរឲ្យសង្វេគណាស់មួយសប្តាហ៍ក្រោយពីខ្មែរក្រហមទទួលបានជ័យជំនះខ្ញុំសង្ឃឹមថានឹងបានវិលត្រឡប់ទៅផ្ទះជួបជុំឪពុកម្ដាយវិញប៉ុន្តែផ្ទុយទៅវិញខ្មែរក្រហមបែរជាបញ្ជូនខ្ញុំទៅខេត្តមណ្ឌលគិរីខ្ញុំធ្វើដំណើរចេញពីភ្នំពេញទៅមណ្ឌលគិរីនៅម៉ោង7ព្រឹកដោយជិះកាណូតរហូតទៅដល់កោះម៉ាយើលខ្ញុំរស់នៅកោះម៉ាយើលបានកន្លះខែខ្មែរក្រហមបានបញ្ជូនខ្ញុំទៅស្រុកពេជ្រដាដើម្បីធ្វើស្រែឆ្លាស់វេនគ្នានិងយាមល្បាតនៅតាមព្រំដែនខ្ញុំនៅក្នុងកងវរៈសនាធម920ដោយមានតាឈិននិងតាសយគឺជាអ្នកគ្រប់គ្រងការធ្វើស្រែពិតជាលំបាកដោយសារខ្មែរក្រហមបានបង្ខំឲ្យយើងធ្វើការលើកកម្លាំងហើយថែមទាំងបង្អត់អាហារថែមទៀតដែលជាហេតុធ្វើឲ្យកងកម្លាំងខ្លះមិនអាចទ្រាំទ្របានក៏ដួលសន្លប់យើងធ្វើស្រែបានរយៈពេលមួយសប្តាហ៍ខ្មែរក្រហមបដូរយើងឲ្យមកយាមល្បាតតាមព្រំដែនវិញការដើរល្បាតនេះយើងត្រូវប្រឈមមុខជាមួយនឹងជំងឺគ្រុនចាញ់ឬសត្វទៀម
ឬសត្វទៀកទៀមជើងប្រសិនបើយើងមិនប្រយ័ត្ននោះខ្ញុំបានដាល់បាត់តាមព្រំដែននិងធ្វើស្រែអស់រយៈពេល1ឆ្នាំនៅឆ្នាំ1976ខ្ញុំត្រូវបានបដូរទៅធ្វើជាអ្នកបើករថយន្តដឹកសម្ភារៈនៅភ្នំពេញវិញខ្ញុំគិតថាការបដូរមកធ្វើជាអ្នកដឹកជញ្ជូនសម្ភារៈបានរស់នៅស្រួលប៉ុន្តែមិនដូចខ្ញុំគិតនោះទេខ្ញុំត្រូវបានខ្មែរក្រហមតាមដានជាប់ជានិច្ចប្រសិនបើខ្ញុំធ្វើឲ្យរថយន្តខូចឬបាត់ខ្សែខ្ចងរថយន្តខ្ញុំនឹងត្រូវបានដាក់ទោសឬយកទៅសម្លាប់ជាពុំខាននៅអំឡុងឆ្នាំ1977នៅក្នុងកងរាជសេនាធំ920ចាប់ផ្ដើមចលាចលដោយសារភូមិភាគនិរតីនិងភូមិភាគឧត្តរបានចាប់ប្រកាន់គ្នាទៅវិញទៅមកថាក្បត់ក្រៅពីដឹកជញ្ជូនសម្ភារៈខ្ញុំតែងតែមកបាក់រថយន្តជូនតាសយដោយសារគាត់ខ្វះអ្នកបាក់បោះរថយន្តខ្ញុំនៅចាំបានថាថ្ងៃមួយតាសយនិងតាឆិនប្រជុំប្រាប់អ្នកដែរនៅជាមួយគាត់មិនឲ្យតាក់ទងឬនិយាយច្រើនជាមួយគ្នាមកពីខាងក្រៅបើទោះបីជាបងប្អូនឬអ្នកដែរស្គាល់គ្នាក៏ដោយតាសយបានប្រាប់ថាសូមឲ្យប្រុងប្រយ័ត្នព្រោះយើងមិនអាចស្មានដឹងថានរណាជាជនបង្កប់ទេលុះស្អែកឡើងតាសយនិងតាឆិនបានបាត់ខ្លួនដោយគ្មាននរណាបានដឹងពីមូលហេតុក្រោយមកខ្ញុំលើកដំណឹងថានឹងមានប្រធានកងពលថ្មីឈ្មោះតាសានឬតាស្រោ6មកជំនួសតាឆិនចំណែកតាគីមនិងតាលើត្រូវបដូរមកជំនួសតាសយខ្ញុំបានដឹងថាតាសយនិងតាឆិនប្រកាសជាត្រូវចាប់ខ្លួនហើយបន្ទាប់មកខ្មែរក្រហមបានដកខ្ញុំឲ្យមកគ្រប់គ្រងមនុស្សចាស់ដែលក្នុងមួយក្រុមមានសមាជិក12នាក់ខ្ញុំនៅគ្រប់គ្រងចាស់ចាស់បានប្រហែល6ខែហើយក៏ត្រូវបានបដូរមកធ្វើជាអ្នករកបន្លែត្រីសាច់សម្រាប់គ្រប់គ្រងកុមារជាង300នាក់នៅក្នុងបន្ទាយកុមារដែលមានយាយរុនគឺជាប្រធានក្នុងអំឡុងពេលដែលខ្ញុំបានរស់នៅក្នុងបន្ទាយកុមារតាសានបានរៀបចំឲ្យខ្ញុំរៀបការមានគ្រួសារដោយចាប់គូក្នុងនោះមានចំនួន50គូនៅថ្ងៃទី7ខែមករា1979កងទ័ពវៀតណាមបានចូលមកប្រទេសកម្ពុជាខ្ញុំប្រពន្ធនិងកូនបានភៀសខ្លួនចេញពីមន្ទីរកុមារយើងបានចេញដំណើរមកជាក្រុមក្រុមប៉ុន្តែដោយសារនៅតាមផ្លូវមានទន្លេមិនអាចឆ្លងបានយើងបានរស់នៅក្នុងព្រៃអស់រយៈពេល1ឆ្នាំជីវិតប្រជាជននៅពេលនោះគឺមានការលំបាកខ្លាំងណាស់ព្រោះយើងមិនមានអាហារសម្រាប់ហូបគ្រប់គ្រាន់រហូតធ្វើឲ្យកូនខ្ញុំត្រូវស្លាប់យ៉ាងវេទនាមកដល់ឆ្នាំ1980ទើបមានកងកម្លាំងខ្មែរក្រហមបញ្ជូនរថយន្តមកដឹកប្រជាជនទាំងអស់យកទៅរស់នៅក្នុងភ្នំ1001ក្នុងកងរាជសេនាធំ97ដែលចំណុះឲ្យកងពល920ជីវិតរបស់យើងមានភាពល្អប្រសើរជាងមុនស្ត្រីដែលមានប្តីនិងមានកូនតូចខ្មែរក្រហមបានអនុញ្ញាតឲ្យនៅផ្ទះមើលថែកូនចំណែកបរោះគឺត្រូវដឹកជញ្ជូនគ្រាប់ទៅកាន់សមរភូមិមុខដោយធ្វើដំណើរចេញពីជើងភ្នំដងរែកទៅកាន់ទន្លេមេគង្គចំពោះក្របដែលខ្ញុំដឹកជញ្ជូននៅពេលនោះមានក្របកំភ្លើងដៃនិងក្របកំភ្លើងធំអ្នកដឹកជញ្ជូនទាំងអស់ត្រូវធ្វើដំណើរដោយថ្មើរជើងដែលមានសម្ពាធធំៗម្នាក់មួយសម្រាប់ដាក់ក្របនោះក្រោយមកកងទ័ពវៀតណាមបានវាយលុកចូលមកដល់ភ្នំ1001ខ្ញុំបានភៀសខ្លួនរត់ទៅនៅភ្នំខ្ញុំបានភៀសខ្លួនទៅរស់នៅ1003ដែលស្ថិតនៅក្រោមការគ្រប់គ្រងរបស់តាមុកវិញតាមុកបានអនុញ្ញាតឲ្យស្រីបាត់ជំរងនៅសមរភូមិក្រោយដោយមិនឲ្យធ្វើដំណើរទៅណាឡើយតាមុកបានឲ្យខ្ញុំយាមឃ្លាំងដាក់ក្របនៅលើភ្នំដងរែកលុះដល់ឆ្នាំ1993តាមុកចាប់ផ្ដើមជំនះប្រជាជនឲ្យចុះមករស់នៅអន្លង់វែងជាបន្តបន្ទាប់ដោយសារតាមុកយល់ឃើញថាសង្គ្រាមហាក់មានភាពស្ងប់ស្ងាត់ប៉ុន្តែតាមុកបានត្រៀមខ្លួនរួចជាស្រេចឲ្យដាក់គ្រួសារណាដែលមានជនពិការឲ្យរស់នៅតាមជើងភ្នំដើម្បីងាយស្រួលក្នុងការរត់ភៀសខ្លួនឡើងទៅលើភ្នំនៅពេលមានការវាយប្រយុទ្ធគ្នានោះរហូតមកដល់ឆ្នាំ1998កងកម្លាំងខ្មែរក្រហមបានធ្វើសមាហរណកម្មចុះចូលជាមួយនឹងរាជរដ្ឋាភិបាលទើបខ្ញុំនាំគ្រួសារមករស់នៅក្នុងភូមិទួលសាលាចាប់តាំងពីពេលនោះជីវិតគ្រួសាររបស់ខ្ញុំនិងប្រជាជនជាច្រើនអ្នកផ្សេងទៀតហាក់មានភាពប្រសើរឡើងជាងមុនដោយចាប់ផ្ដើមប្រកបរបររកស៊ីធ្វើស្រែចម្ការខ្លួនឯងប្រជាជនទាំងអស់ទទួលបាននូវសិទ្ធិសេរីភាពហើយកូនចៅរបស់ខ្ញុំមានឱកាសបានទៅសិក្សារៀនសូត្រដើម្បីបម្រើប្រទេសជាតិ